សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1តាក់ទងទៅនឹងលោកហេងឡុងប្រកាសសូមអភ័យទោសដល់ធីសវណ្ណថានិងផែសវណ្ណរិទ្ធដែលបានផ្សព្វផ្សាយព័ត៌មានធ្វើឲ្យប៉ះពាល់ដល់ថ្ងៃអភិបិពីនៅមុនបន្តិចលោកហេងឡុងបានប្រកាសសូមទោសចំពោះធីសវណ្ណថានិងផែសវណ្ណរិទ្ធដែលបានផ្សព្វផ្សាយព័ត៌មានធ្វើឲ្យប៉ះពាល់ដល់ថ្ងៃអភិបិពីដោយលោកបានសរសេររៀបរាប់ថាខ្ញុំបាទហេងឡុងសូមអភ័យទោសចំពោះប្អូនស្រីធីសវណ្ណថានិងស្វាមីដែលបានផ្សព្វផ្សាយព័ត៌មានធ្វើឲ្យប៉ះពាល់ដល់ថ្ងៃអភិបិពីរបស់អ្នកទាំងពីរសូមប្អូននិងស្វាមីមេត្តាយោគយល់សូមរំលឹកថាអ្នកនាងធីសវណ្ណថាប្រកាសរៀបចំពាក្យបណ្ដឹងរួចហើយដោយចោទប្រកាន់ពីបទករណីបង្កើតព័ត៌មានក្លែងក្លាយបរិហាគេមិនត្រឹមតែប៉ុណ្ណោះធីសវណ្ណថាក៏បានប្រកាសនៅក្នុងសន្និសីទកាសែតដោយអ្នកនាងនឹងផ្ដល់ជូនថវិកាចំនួន 10,000 ដុល្លារប្រសិនបើនរណារកឃើញកញ្ញាចរិយាសូមបញ្ជាក់ថាចរិយាគឺជាជនទី3ដែលបានបង្កព័ត៌មានមួយហើយឲ្យលោកហេងឡុងជាអ្នកផ្សព្វផ្សាយនៅក្នុងថ្ងៃអភិបិពីរបស់ធីសវណ្ណថាដែលធ្វើឲ្យធីសវណ្ណថានិងផែសវណ្ណរិទ្ធនៅក្នុងថ្ងៃអភិបិពីរបស់ខ្លួនមិនសប្បាយចិត្តនោះទេដែលនៅក្នុងថ្ងៃនេះផងដែរធីសវណ្ណថាមកជំរះបញ្ជីហើយធ្វើសន្និសិទកសែតតែម្ដងក៏ប៉ុន្តែបាត់មុខចរិយាសូនឈឹងតែម្ដងមិនទាន់ឃើញចេញមុខមកបកស្រាយតទៅទៀតនោះទេហើយយើងនឹងចាំមើលថាតើជនទី3រូបនេះនឹងធ្វើដូចម្ដេចនៅពេលដែលធីសវណ្ណថាប្រកាសប្តឹងបាទដូច្នេះសម្រាប់ព័ត៌មានបទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2គឺតាក់ទងទៅនឹងធីសវណ្ណថាដូចគ្នាដែលបញ្ជាក់អំពីការប្រកាសជូននៅថវិកា 10,000 ដុល្លារប្រសិនបើអ្នកណារកឃើញចរិយាកាលពីថ្ងៃទី2ខែវិច្ឆិកា2019កន្លងទៅគឺជាថ្ងៃមង្គលការរបស់អ្នកនាងធីសវណ្ណថានិងលោកផែសវណ្ណរិទ្ធដោយគ្រាន់តែពិធីមង្គលការបញ្ចប់ទៅមិនទាន់បានប៉ុន្មានផងធីសវណ្ណថាបានបង្ហោះសារព្រមានទុកពេលឲ្យលោកហេងឡុងត្រឹម24ម៉ោងដើម្បីបង្ហាញមុខនារីម្នាក់ដែលបានវាប្រហារនាងនៅថ្ងៃរៀបការហើយនៅនាងធីសវណ្ណថាថែមទាំងគម្រាមប្តឹងលោកហេងឡុងករណីបង្កើតព័ត៌មានក្លែងក្លាយបរិហាគេថែមទៀតផងនាលងាយថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2019នេះមានការធ្វើសន្និសីទរវាងលោកហេងឡុងនិងលោកផែសវណ្ណរិទ្ធរួមជាមួយនឹងអ្នកនាងធីសវណ្ណថាដោយនៅក្នុងនោះអ្នកនាងធីសវណ្ណថាបានលើកឡើងថាកញ្ញាចរិយាមិនហ៊ានចូលមកជួបជាមួយនឹងអ្នកនាងធីសវណ្ណថាឡើយដោយលេចឮថាអ្នកនាងធីសវណ្ណថាធ្លាប់ព្រមានកញ្ញាហើយអ្នកនាងក៏បានប្រកាសជាសាធារណៈថាអ្នកនាងនឹងផ្ដល់ថវិកាចំនួន 10,000 ដុល្លារប្រសិនបើអ្នកណារកឃើញកញ្ញាចរិយានោះតាមរយៈនៃការ live វីដេអូនៅក្នុងเพจរបស់លោកហេងឡុងនិងเพจបោះព័ត៌មានតារាដែលជាเพจរបស់លោកហេងឡុងនោះគឺមានអ្នកមើលរហូតដល់ 13,000 នាក់ដែលការលើកឡើងសុទ្ធតែនិយាយដូចគ្នាថាចរិយាគឺជាជនទី3ហើយអ្នកនាងក៏ធ្លាប់ជាសង្សារពិតប្រាកដរបស់លោកផែសវណ្ណរិទ្ធដោយសារមានរូបថតអះអាងមួយចំនួនក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះគឺបាត់មុខរបស់
បាចរិយាបាត់ទៅហើយដោយមិនដឹងថារូបនាងទៅដល់ទីណានោះទេខណៈពេលដែលលេចឮថាធីសវណ្ណថាចង់ប្តឹងបែបនេះបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3គឺតាក់ទងទៅនឹងម្ចាស់បតមិនត្រូវការកាក់សំណល់កញ្ញាអមារាមានប្រវត្តិបែបណាលើវិថីសិល្បៈនិងអាចកំបាំងផ្ទាល់ខ្លួនបែបណាបានជាពេលនេះមកជ្រកកោននៅក្រោមដំបូលផលិតកម្មរបស់លោកអ៊ីណូអមារាគឺជាតារាចម្រៀងស្រីមួយរូបដែលមានទឹកដមសម្លេងក្រអួនក្រអៅពីរោះរដំចិត្តកាន់តែពិសេសជាងនេះនោះបើយើងក៏លើកមកមើលរូបសម្រស់របស់អមារាវិញគឺមានមន្តស្នេហ៍យ៉ាងខ្លាំងរួមផ្សំជាមួយនឹងរាងខ្ពស់ស្រឡះផងនោះកាន់តែធ្វើឲ្យរូបនាងមានភាពទាក់ទាញខ្លាំងនៅក្នុងនាមជាតារាស្រីពន្លកថ្មីផ្ទុយទៅវិញសម្រាប់ប្រវត្តិសិល្បៈក៏ដូចជារឿងរ៉ាវអាថ៌កំបាំងផ្ទាល់ខ្លួនរបស់អមារាយ៉ាងណានោះនាងនឹងមកបកស្រាយនៅក្នុងកម្មវិធីអាថ៌កំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះជាការកត់សម្គាល់កញ្ញាអមារាត្រូវបានគេដឹងថាជាតារាចម្រៀង Original Song មួយរូបដែលជាសមាជិកនៅក្នុងក្រុមចម្រៀងរបស់លោកអេណូការប្រឡូកនៅក្នុងវិស័យសិល្បៈចម្រៀងតារារូបនេះត្រូវបានទស្សនិកជនស្គាល់ច្រើនតាមរយៈការបកស្រាយបទចម្រៀងមួយបទក្រោមចំណងជើងថាមិនត្រូវការកាក់សំណល់ការបកស្រាយចម្រៀងមួយនេះរូបនាងបានបង្ហាញអំពីទេពកោសល្យសិល្បៈរបស់ខ្លួនមិនចាញ់តារានៅក្នុងក្រុមឡើយពោលគឺទទួលបានការគាំទ្រពីទស្សនិកជនខ្លាំងតែម្ដងយ៉ាងណាមិញក្រៅពីការងារសិល្បៈទស្សនិកជននៅមិនទាន់ជ្រាបនោះទេថាតើដំបូងឡើយនាងជាតារាមកពីណាហើយថាតើមានប្រវត្តិការងារសិល្បៈយ៉ាងណាដូច្នេះរាល់ចម្ងល់ទាំងនេះនាងចូលមកបកស្រាយតាមរយៈការចូលរួមជាតារាកិត្តិយសក្នុងកម្មវិធីអាកំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះកម្មវិធីអាកំបាំងក្រៅឆាករបស់តារាធ្វើការផ្សាយនៅកញ្ចក់ទូរទស្សន៍ Fresh New និង Khmer Talking នៅយប់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នាម៉ោង 7:00 នាទីដល់ម៉ោង 8:00 នាទីយប់ហើយនឹងត្រូវចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី10ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោងដដែលបងប្អូនដែលបានស្ដាប់បទចម្រៀងមិនត្រូវការកាក់សំណល់ប្រហែលជាស្គាល់តារាចម្រៀងរូបនេះច្បាស់ហើយក៏ប៉ុន្តែយ៉ាងណាការដែលរូបនាងចូលប្រឡូកនៅក្នុងសិល្បៈអាយុប៉ុន្មានហើយច្រៀងបានប៉ុន្មានឆ្នាំបងប្អូនមិនទាន់បានជ្រាបនៅឡើយទេដូច្នេះនឹងធ្វើការតាមដាននៅខ្សែជីវិតរបស់តារាចម្រៀងរូបនេះតាមរយៈកម្មវិធីអាកំបាំងក្រៅឆាករបស់តារាទាំងអស់គ្នាបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី4ជាបន្តបាទសូមស្វាគមន៍និងបន្តមកកាន់ព័ត៌មានទី4គឺតាក់ទងទៅនឹងកញ្ញាសុកពិសីសម្រាប់បំណងធំសម្រក់រាងកាន់តែស្វែលមើលទៅស្រស់ស្អាតខ្លាំងណាស់តារាចម្រៀងកញ្ញាសុកពិសីដែលកាលពីឆ្នាំមុនមានទម្ងន់កើនឡើងស្រឺតស្រឺតដែលធ្វើឲ្យខូចរាងនៅពេលនេះបានប្រែប្រួលទាំងស្រុងហើយនឹងបានសម្រេចបំណងប្រាថ្នាធំដែលរូបនាងចង់បាននោះគឺរាងស្វែលស្រឡូននិងគ្មានក្បាលពោះការសម្រកទម្ងន់របស់សុកពិសីនៅពេលនេះធ្វើឲ្យរូបនាងកាន់តែត្រូវប៉ាន់ថែមទៀតព្រោះក្តាប់បានឱកាសថតស្ពតពាណិជ្ជកម្មធំធំមានផលិតផលថែរក្សាសម្រស់និងក្រុមហ៊ុនអេឡិចត្រូនិកជាដើមគណៈពេលដែលអាជីពចម្រៀងរបស់នាងក៏កាន់តែមមាញឹកថែមទៀតផងដែរនៅថ្ងៃបុណ្យអុំទូកខាងមុខនេះរូបនាងចេញច្រៀងទាំង3ថ្ងៃតែម្ដងសុកពិសីធ្លាប់បាននិយាយប្រាប់អ្នកយកព័ត៌មានយើងថារូបនាងមានរាងស្វែលស្អាតដោយសារតែការអនុវត្តជ្រើសរើសការហាត់ប្រាណ
កេឡាយូកាដែលរូបនាងបានសិក្សាតាម YouTube នាងថាមិនបានប្រើផលិតផលសម្រកទម្ងន់ណាមួយនោះទេព្រោះខ្លាចប៉ះពាល់ដល់សុខភាពគឺជ្រើសរើសយកការហាត់ប្រាណសុទ្ធសាធសុខពិសីនៅតែរក្សាបានដំណែងជាតារាចម្រៀងស្រីនាំមុខគេនៅ Sunday បើទោះបីជាដៃគូចម្រៀងរបស់នាងលោកខេមរៈស្រីមុនបានរត់ទៅជ្រកនៅក្នុងផលិតកម្មហងមាសបាត់ទៅហើយក្តីក៏ប៉ុន្តែពិសីបានងាកមកចាប់ដៃគូជាមួយនឹងលោកឆៃរយុទ្ធនាយចើមនិងខណ្ឌចើមនោះនៅតែមានទីផ្សារដោយពីមុនដដែលក៏ប៉ុន្តែយ៉ាងណាតារាចម្រៀងសាច់ដូចបណ្ដូលជែករូបនេះបានធ្វើអ្នកគាំទ្រខកចិត្តព្រោះពិសីដែលប៉ះរឿងរ៉ាវស្នេហាដ៏រសើបជាមួយនឹងថៅកែផលិតកម្ម Sunday លោកឡាយសុកចម្រើនជាច្រើនឆ្នាំនោះរហូតមកទល់នឹងពេលនេះពិសីនៅមិនទាន់សារភាពស្នេហ៍ឡើយបើទោះបីជាតារារួមអាជីពមួយចំនួនបានជំរុញឲ្យពិសីឆាប់រៀបការដូចជាអុកសកុនកញ្ញាឬសួសវីសាក្តីក៏ប៉ុន្តែរូបនាងនៅតែមិនអើពើនៅក្នុងការកំណត់វេលារៀបការឡើយដោយឡែកតារាដែលស្និទ្ធស្នាលជាមួយពិសីវិញបានបង្ហើបឲ្យដឹងថាតារា Sunday រូបនេះខ្លាចប្រឈមការធ្លាក់កូតទើបរូបនាងមិនហ៊ានបង្ហាញមុខគូស្នេហ៍ឬមិនចង់រៀបការឆាប់ឆាប់ដូចជាគេឡើយសូមបញ្ជាក់ផងដែរថាសុកពិសីបានចូលប្រឡូកនៅក្នុងវិថីសិល្បៈរយៈពេលជាង10ឆ្នាំមកហើយដែលខុសប្លែកពីតារារួមអាជីពមួយចំនួនកំពុងតែដុនដាបក៏ប៉ុន្តែសុកពិសីកាន់តែលេចធ្លោខ្លាំងតាមរយៈរូបសម្រស់និងបាសការនិពន្ធបទចម្រៀង Original Song ដែល Sunday បានធ្វើឲ្យជារៀងរហូតមកទល់នឹងពេលនេះគឺសុទ្ធតែល្បីផ្ទុះខ្លាំងតែម្ដងដែលធ្វើឲ្យអាជីពចម្រៀងរបស់នាងមិនថមថយនោះឡើយតាមរយៈនៃការល្បីល្បាញរយៈពេលច្រើនឆ្នាំរបស់សុកពិសីនៅក្នុងផលិតកម្ម Sunday ត្រូវបានគេដឹងថាតាមរយៈការលើកស្ទួយរបស់គូស្នេហ៍នាងគឺលោកឡាយសុកចម្រើនដែលជាថៅកែផលិតកម្ម Sunday ផ្ទាល់តែម្ដងក៏ប៉ុន្តែមិនថាយ៉ាងណារហូតមកទល់នឹងពេលនេះសុកពិសីនៅតែអះអាងថារូបភាពដែលបែកធ្លាយរយៈពេលច្រើនឆ្នាំចុងក្រោយនេះថាភាពស្និទ្ធស្នាលរវាងនាងនិងលោកឡាយសុកចម្រើនគ្រាន់តែជាការថតរវាងមេនិងកូនចៅតែប៉ុណ្ណោះមិនមែនជាស្នេហាអ្វីឡើយបាទដូច្នេះសម្រាប់ព័ត៌មានទី4ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារា